ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកថមមីមកថាទេតែចិត្តវិញចង់ជួបរហូតស្កាត់ទៅជួបសុវីសាដល់ស្ទីឌីយ៉ូ The Voice ទីផងចាសបុរសសង្ហាថមមីដែលល្បីថាជាគូស្នេហ៍របស់សុវីសានាពេលកន្លងមកនោះនៅតែមិនអស់អាល័យពីសុវីសាទោះបីជាអ្នកទាំងពីរបានបដិសេធអំពីទំនាក់ទំនងអ្នកទាំងពីរក្តីជាក់ស្ដែងនៅថ្ងៃនេះថមមីបានតាំងចិត្តទៅមើល The Voice Kids នៅក្នុងថ្ងៃនេះដែលត្រូវបានផ្សាយផ្ទាល់ពីទូរទស្សន៍ហងមាសដើម្បីស្កាត់មកជួបមុខនឹងជាអ្នកគាំទ្រស្រីស្អាតសុវីសាដែលជាគណៈកម្មការនៅក្នុងកម្មវិធីនេះថមមីបានប្រកាសក្តែងក្តែងថានឹងទៅមើលការផ្សាយផ្ទាល់ The Voice Kids នៅល្ងាចនេះបើតាមប្រភពព័ត៌មានពីអ្នកស្និទ្ធស្នាលជាមួយនឹងលោកថមមីបានលួចខ្សឹបប្រាប់ថាការពិតថមមីមានបំណងទៅជួបជាមួយសុវីសាដែលធ្លាប់ជាដៃគូរបស់ខ្លួនដើម្បីគាំទ្រនិងលើកទឹកចិត្តនាងថមមីនៅតែមានចិត្តលើសុវីសាដដែលគ្រាន់តែលោកព្យាយាមលាក់បាំងអារម្មណ៍កុំឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់សុវីសាតែប៉ុណ្ណោះនៅល្ងាចនេះលោកនឹងស្កាត់ទៅជួបមុខនិងចូលរួមគាំទ្រសុវីសាដែលជាគណៈកម្មការនៅកម្មវិធីនោះផងដែរទោះបីកន្លងមកថមមីបានឆ្លើយបដិសេធថាឈប់តាក់ទងជាមួយសុវីសាក្តីតែយូរយូរម្ដងគេនៅតែឃើញអ្នកទាំងពីរជួបមុខគ្នានិងទៅញ៉ាំអាហាររួមគ្នានៅតាមហាងនានាចាគឺលោកថមមីទោះគាត់បានបដិសេធក្តែងក្តែងថាគាត់បានគ្មានទំនាក់ទំនងជាមួយកញ្ញាសុវីសានោះទេចាប៉ុន្តែសកម្មភាពរបស់លោកនៅតែបន្តចាគឺថាចង់ទៅជួបមុខកញ្ញាសុវីសាដដែលចាហើយតើតូននឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អរកស៊ីមានបានធ្វើដំណើរទៅណាមកណាប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា